Phnom Kulen. Getting lunch. Chinese, okay. Sam. Oh, oh. ខ្ញុំឆៀមមកបាយនឹងចាំដល់តាវាផ្លូវវាអង្គចាអីមើលត្រៃត្រៃអីមានត្រៃទុកត្រៃនេះផ្លៃហោះបងអញញ៉ាំបានត្រៃហ្នឹងតែបងពើល្អមកផងទេទីមកមកយ៉ាងនេះទេណាទីមកមកកាឆាយទៅទួនចាំបានកាឆាយទេបងមកកាឆាយយកកាឆាយមកគេនឹងជួយទិញខ្លះ Getting ready to go to the waterfall, Phnom Kulen. I just came back from the 1000 link, which is only about 100 yards or so from here. So quiet up here.